អ្នកជំនាញវិដំឡៃថារោងចក្រអាចប្រឈមនឹងការកាត់បន្ថយការថែមម៉ោងឬផ្អាកថ្ងៃធ្វើការងារយ៉ាងហោចណាស់ 6 ខែទៀត ដែលបញ្ហានេះអាចធ្វើឲ្យជីវភាពរបស់កម្មករកម្មការនីប្រឈមនឹងការលំបាកបើតាមការគូបញ្ជារបស់ថ្នាក់ដឹកនាំសមាគមវាចនៈភ័ណ្ឌសម្លៀកបំពាក់ស្បែកជើងនិងផលិតផលធ្វើដំណើរនៅកម្ពុជាកត្តាដែលធ្វើឲ្យការបញ្ជាទិញផលិតផលក្នុងវិស័យកាត់ដេរនិងវាចនៈភ័ណ្ឌធ្លាក់ចុះគឺដោយសារក្រុមហ៊ុនបញ្ជាទិញមិនទាន់បញ្ចេញស្តុកចាស់អស់ក្រោយតម្រូវការប្រើប្រាស់របស់ប្រជាពលរដ្ឋនៅតាមបណ្ដាប្រទេសបញ្ជាទិញមានការ
មរវាងរុស្ស៊ីនិងអ៊ុយក្រែនអ្នកជំនាញវាតម្លៃថាបញ្ហាកាត់បន្ថយថ្ងៃធ្វើការនិងការថែមម៉ោងរបស់កម្មករនិយោជិតនៅតាមរោងចក្រអាចនឹងបន្តអូសបន្លាយពេលយ៉ាងហោចណាស់6ខែបន្ថែមទៀតក្រុមហ៊ុនសារព័ត៌មាន Digital K បុរីសម្រាប់ថ្ងៃនេះដូចតទៅការបញ្ជាទិញផលិតផលវាជនភ័ណ្ឌសម្លៀកបំពាក់ស្បែកជើងនិងផលិតផលធ្វើដំណើរមានការធ្លាក់ចុះបានជំរុញឲ្យម្ចាស់រោងចក្រភាគច្រើននៅកម្ពុជាបានកាត់បន្ថយការថែមម៉ោងឬថ្ងៃធ្វើការនិងមានរោងចក្រខ្លះទៀតបានជំរុញកម្មករដែលផុតកិច្ចសន្យាការងារនៅប្រមាណខែកន្លងមកនេះការកាត់បន្ថយថ្ងៃធ្វើការនិងការថែមម៉ោងនេះកំពុងក្លាយជាបញ្ហាប្រឈមសម្រាប់កម្មករកម្មការិនីនៅតាមរោងចក្រទាំងនេះត្បិតវាបានធ្វើឲ្យប៉ះពាល់ដល់ការចំណាយនិងជីវភាពរស់នៅប្រចាំថ្ងៃរបស់ពួកគេស្របពេលដំណ ্লাই ទំនិញមួយចំនួនបច្ចុប្បន្នមានការកើនឡើងជំនួញបញ្ហានេះលោកកេនលូអគ្គលេខាធិការនៃសមាគមវាយនភ័ណ្ឌសម្លៀកបំពាក់ស្បែកជើងនិងផលិតផលធ្វើដំណើរបានវិដំឡៃថាការបញ្ជាទិញផលិតផលទាំងនេះពីកម្ពុជាអាចនឹងវិលមករកភាពល្អប្រសើរឡើងវិញនៅក្នុងរយៈពេល6ខែខាងមុខក្រោយរំពឹងថាក្រុមហ៊ុនបញ្ជាទិញអាចបញ្ចេញទំនិញក្នុងស្តុកអស់គូផ្សំបញ្ហាសង្គ្រាមនៅអ៊ុយក្រែនមិនវិវត្តកាន់តែអាក្រក់ហើយស្ថានភាពអតិផរណានៅសហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបមានភាពល្អប្រសើរបានចំពោះនៅកម្មករកម្មការនីក្នុងវិស័យកាត់ដេរនិងវាជនភ័ណ្ឌនៅកម្ពុជានឹងបន្តប្រឈមនឹងការកាត់បន្ថយថ្ងៃធ្វើការនិងការថែមម៉ោងបន្ថែមទៀតទៅតាមនឹងដែរប៉ុន្តែនៅក្នុងករណីសង្គ្រាមនៅអ៊ុយក្រែនបន្តដាក់បន្ទុកលើកម្រិតអតិផរណារបស់សហរដ្ឋអាមេរិកនិងសហភាពអឺរ៉ុបដែលជាទីផ្សារនាំចេញដ៏ធំរបស់កម្ពុជាការធ្លាក់ចុះការបញ្ជាទិញនិងបន្តអូសបន្លាយបន្ថែមទៀតដោយដែលខ្ញុំបាននិយាយអញ្ចឹងគឺអាចចំណាយពេល6ខែយ៉ាងតិចបំផុតសង្ឃឹមថាសង្គ្រាមនឹងបញ្ចប់ក៏ប៉ុន្តែខ្ញុំក៏មិនដឹងដែរប៉ុន្តែយើងឃើញថាបញ្ហាកូវីដបានចប់នៅពេលនេះគឺជំងឺកូវីដគឺដូចជាជំងឺគ្រុនផ្ដាសាយដែរបណ្ដាប្រទេសជាច្រើនបានចាប់ផ្ដើមព្យាបាលជំងឺកូវីដដូចជំងឺផ្ដាសាយទូទៅដែរហើយការធ្វើដំណើរកំពុងងើបឡើងវិញក៏ប៉ុន្តែផលប៉ះពាល់មកលើសេដ្ឋកិច្ចដូចជាសេដ្ឋកិច្ចសហរដ្ឋអាមេរិកនិងសេដ្ឋកិច្ចសហភាពអឺរ៉ុបជាដើមគឺផលប៉ះពាល់កើតឡើងដោយសារតែចំនួនរវាងរុស្ស៊ីនិងអ៊ុយក្រែនយើងត្រូវការឲ្យសង្គ្រាមនេះចប់ឲ្យបានឆាប់តាមដែលអាចធ្វើទៅបានការកាត់បន្ថយការបញ្ជាទិញក៏ដោយសារតែការស្តុកលើសក៏ប៉ុន្តែសម្រាប់ស្ថានភាពស្តុកលើសនេះអ្នកបញ្ជាទិញកំពុងតែបញ្ចេញស្តុករបស់ខ្លួនអស់រយៈពេល 2-3 ខែទៅហើយប្រសិនបើថែម6ខែទៀតនោះនឹងឡើងដល់ទៅ1ឆ្នាំដូច្នេះខ្ញុំគិតថាពេលវេលាប៉ុណ្ណេះគឺគ្រប់គ្រាន់ហើយសម្រាប់ការបញ្ចេញស្តុកចាស់ចាស់ឲ្យអស់នោះដូច្នេះការបញ្ជាទិញនឹងចាប់ផ្ដើមវិលមកវិញនៅឆមាសទី2ឆ្នាំក្រោយក៏ប៉ុន្តែប្រសិនបើសង្គ្រាមបញ្ចប់នោះស្ថានភាពនឹងផ្លាស់ប្ដូរភ្លាមៗដោយកងតាក់អញ្ចឹងបើមិនបញ្ចប់ទេនោះអ្វីនឹងត្រូវចំណាយពេលដើម្បីវិលមកវិញទៀតក្នុងកលៈទេសៈដ៏លំបាកនេះលោកកេនលូបានស្នើឲ្យភាគីនយោជកនិងនយោជិតសហការនឹងយោគយល់គ្នាទៅវិញទៅមកតាមរយៈការរកចំណុចរួមក្នុងការផ្តល់ប្រាក់ឈ្នួលឲ្យស្របតាមផលិតភាពការងារបាត់លោកយល់ថាក្នុងកលៈទេសៈដ៏លំបាកនេះមិនអាចដាក់បន្ទុកឲ្យភាគីម្ខាងទទួលខុសត្រូវដោយឯកឯងនោះទេលោកជឿជាក់ថាទាំងនយោជកនិងនយោជិតនឹងអាចឆ្លងផុតពេលវេលាដ៏លំបាកនេះប្រសិនបើភាគីទាំងពីរមានការសហការនិងយោគយល់គ្នាលើបញ្ហាប្រាក់ឈ្នួលនិងការធ្វើការងារ In the recent 3-4-5 months as the amount of orders
Nông rỉa ca bay buôn rưu pram khai mà ni đòi xa tay chùm nuôn này ca bình chia tên trời ban cắt bằng thói miền này tha miền ca nghe tách trời thư phử nơi bê đai miền ca nghe tách trời thư phử rong chạm miền vị thi môi chùm nuôn đòi bay tục tô từ đằng sàn ở phía bài ni cứ lấy sơn miền thai mau đài dương bàn ăn vọt rồi trả hỏi ở rỉa phê chỉ đoàn khai rong chạm khá thư ca tay pram thang ngay và nóc nông mùi sạp đà rong chạm môi chùm nuôn chạm đang cắt bằng thói chùm nuôn ca mà có đòi bốn kia bình chốt ca mà có đài pra cách sân giá ca nghe miền rỉa phê cầm nọt miền này tha pro sân ba កិច្ចសន្យាការងារផុតកំណត់ហើយលែងមានការងារធ្វើដូច្នេះរោងចក្ររឹតក្រុមហ៊ុនមិនបន្តកិច្ចសន្យាឲ្យនោះទេក៏ប៉ុន្តែវិធានការទាំងអស់នេះអាចនឹងមិនមានភាពគ្រប់គ្រាន់ទេសម្រាប់រោងចក្រមួយចំនួនដូច្នេះរោងចក្រទាំងនោះត្រូវបង្រួមប្រតិបត្តិការរបស់ខ្លួនឬរោងចក្រមួយចំនួនឈានដល់ចំណុចមួយដែលត្រូវផ្អាករោងចក្រទាំងមូលតែម្ដងឬត្រូវបិទទ្វារតែម្ដងប្រកាសណាស់យើងយល់ពីផលប៉ះពាល់ដែលកើតមានចំពោះកម្មករដូច្នេះហើយបានជាយ
bận tục khi từ vinh từ mốc đối với bộ kế ai nhận chọn phật pro sân ba mặt hang để dây tha dương trăng ao phía kim hang tiếp chỉ nhận từ tu bận tục tại ấy nu mình ai từ ruồi nu tê nỉ vô chua mình ai dùng păng ao cái cam mà co chỉ nhận từ tu bận tục tiếng ao nu tê hơi tận tâm đừng đi cam mà co mình ai dùng păng ao nỉ vô chua chỉ nhận rap rong rồi bận tục nu đái vì pro sân ba nỉ vô chua bất phi nu nâng miên càng nhiệt phở đối với bộ kế cua tại vô tha không rỉa bề khay pro sân ba từ tu bận chnuol pẹ con đá rồi chết sấp rồi rồi bắt sấp rồi vì pro hai chỉ pro sao chieng mình ban từ tu bận chnuol sa nếu pe đai là pe bị lìa cọ ní long phật tử nếu bộ kế nâng vơ từ ro ca từ tu ban pro chnuol đại kế thọ từ tu ban bị muốn rứa acharan chieng ní của thà bản các bàn tay tiếng ác ní từ tại rùm ní tụt tu từ nâng pe bị lìa đo cọ ní bắt tam ca lực lao rồi bỏ ác lệ khai ca rùm ní cả ta để thôi ao ca bằng chiết tinh rồi tập hợp không bị sai cắt đê nâng vị chân áp phong nó cam bị chi miền ca thẹn chó cứ để xa ca bằng chân tụm nênh khăn stock robot cầm hôn bằng chiết tinh miền phiệp dứt dảo cởi đầm rơi ca prapra robot bằng chiết bồ rót nơi prate bằng chiết tinh chỉ bị xét xa rầm lịch nâng xạ phiệp rót miền ca thẹn chó bất tỏ pi prate tiếng nô prachom tận nâng bị bắt cả can lang ắt tệ parana đại bằng co lang đòi bị bắt sùng kriem robot rusi nâng ukraine đại ban open line pel một năm hai kết một tô nâng peni